បាទសកសួរថាមេដែលមកចាញ់ព្រះអង្គហ្នឹងមានបាបដែរឬអត់មានតែមានណាពីព្រោះមកហ្នឹងដោយចិត្តចិនណែនចិនណែនព្រះអង្គច្រើនលើកច្រើនគ្រាហើយមេហ្នឹងអនាគតទៅនឹងបានត្រាស់ជាពុទ្ធមួយអង្គដែរស្ដេចមេដែលមកចាញ់ព្រះអង្គហ្នឹងណាមានប្រវត្តិរឿងរ៉ាវក្រោយពីព្រះអង្គបរិនិព្វានទៅបានជាង200ឆ្នាំដែរនៅពេលដែលប្របាទធម្មាសោកបានធ្វើបុណ្យឆ្លងបច្ចេតី84000ចេតីហ្នឹងណាព្រះអរហន្តទាំងឡាយបានពឹងពាក់ឲ្យព្រះឧបគុតធេរៈជាព្រះអរហន្តមានឫទ្ធិច្រើនហ្នឹងការពារខ្លាចមារហ្នឹងមករំខានការធ្វើបុណ្យហ្នឹងហើយមារហ្នឹងមករំខានមែនដែរពេលដែលធ្វើបុណ្យ7ឆ្នាំ7ខែណាបុណ្យឆ្លងបច្ចេតីហ្នឹងនិមិត្តខ្លួនឯងធ្វើជាគោរត់មកឲ្យមនុស្សផ្អើលគោធំព្រះឧបគុតធេរៈនឹងបាននិមិត្តខ្លួនជាខ្លាដេញខាំណាក្រោយមកក៏បាននិមិត្តធ្វើជាខ្យល់ផ្ជុះដើម្បីរំលត់ទៀនបតិកដែលបរិជាបានបូជាច្រើនដែលដូចសម្បត្តិភ្លើងអញ្ចឹងភ្លើងដូចភ្លើងកាណាដាអញ្ចឹងពេលយកភ្លឺណាប៉ុន្តែការនោះវាគ្មានអកិសនីអីទេវាបិទដុតតែប្រតិបដុតអីហ្នឹងប៉ុន្តែថាដីមើលដាច់កតុយភ្នែកសិតតែប្រតិបដែលគេដុតឡើងជាចលោះជាទៀនអីចឹងទៅហើយមានហ្នឹងបានធ្វើឲ្យខ្យល់ខ្លាំងឲ្យរលត់ប៉ុន្តែព្រះឧបគុតធេរៈបានបណ្ដាលខ្យល់ហ្នឹងឲ្យស្ងប់វិញទៅក្រោយមកមានហ្នឹងបាននិមិត្តខ្លួនឯងធ្វើជាយក្សកាន់ដំបងយ៉ាងធំមកកំឡាមនុស្សធ្វើឲ្យមនុស្សភ័យខ្លាចព្រះឧបគុតធេរៈនឹងក៏បាននិមិត្តខ្លួនឯងជាយក្សធំជាងមារនឹងទៅទៀតដេញវៃយៈនឹងឯងដែរណាយៈនឹងទុកទល់មិនបានក៏សុំចោះចាញ់សុំចោះចាញ់ព្រះឧបគុតធេរៈបាននិមិត្តធ្វើជាសាកសពឆ្កែស្អុយរលួយមួយអណ្ដែតទៅជាប់នឹងករបស់មារនឹងឯងមារនឹងវាស្អុយចុះកំណើតជាទេពផងហើយដល់ទៅប៉ះស្អុយយើងនោះប្រកាច់ប្រកិនចាប់ឈ្នះស្អុយរត់ទៅពឹងទេវតារត់ទៅពឹងព្រំរត់ទៅពឹងសកទេវរេក៏ដោះឲ្យមិនបានបានគេប្រាប់ថាយើងមិនអាចដោះឲ្យបានទេរិទ្ធិរបស់ព្រះអរហន្តតែឯងទៅសុំអង្វរលោកឲ្យជួយទៅទាំងនឹងឯងក៏មកសុំអង្វរឲ្យលោកដោះសាកសពឆ្កែនឹងចេញពីកលោកថាដោះបានប៉ុន្តែមេឯងមកតាមអាត្មាមកលោកយកវត្តពុនចង្កេះលោកនឹងយកទៅចងមេនឹងជាប់នឹងភ្នំដែរណាចងនឹងចង7ឆ្នាំ7ខែណាហើយយើងគិតមើលវត្តពុនលោកខ្លីទេប៉ុន្តែដោយរិទ្ធលោកចងនោះលាតទៅជុំមកភ្នំនឹងចងមេនឹងឯងជាប់នៅនឹងទៅហើយលោកក៏ទៅនិមិត្តក៏សឹងនៅកដាសមុទ្រនោះគ្រប់ដល់ពេលថ្ងៃឆ្លងបានមកដោះលែងមេនឹងឯងប៉ុន្តែមកនឹងលោកមិនចូលពីមុខទេចូលពីក្រោយស្ដាប់មើលមានលោកអ៊ូឯខ្លះលោកអ៊ូមែនលោកអ៊ូថៃឯងការដែលព្រះសម្មាសម្ពុទ្ធនៅនិមិត្តរឹតផ្សេងផ្សេងដើម្បីផ្ចាញ់ព្រះអង្គមិនដែលធ្វើបាបឯងវិញផងឥឡូវនេះសាវកនេះឯងទើបតែធ្វើតិចតិចលែងលោកលែងឯងចាស់ដៃណាគិតបន្តិចទៀតទៅក៏ឃើញថាអីសាវកប្រពន្ធនឹងហើយជាប្រពន្ធនោះប្រពន្ធណាទៅបើព្រះអង្គតដៃអញងាប់យូរណាស់
ណាជ្រះថ្លានឹងគុណព្រះអង្គក៏ប្រាថ្នាជាពុទ្ធដែរសន្សំឲ្យបានជាពុទ្ធសំបារម្បីប៉ុន្តែពិតមាននឹងមានបុណ្យច្រើនអសង្ខ័យមកហើយប៉ុន្តែដោយសារកិលេសមិនតន់បានលះនឹងក៏ការសេចក្តីចំណែនជាមួយព្រះសម្មាសម្ពុទ្ធជាមួយសាវកអញ្ចឹងទៅណាវាមានសត្វលោកដែលព្រះអង្គមិនអាចទូនមានបានអញ្ចឹងដែរអញ្ចឹងមាននឹងជួបព្រះអង្គញឹកប៉ុន្តែព្រះអង្គទូនមានអត់បានព្រះអង្គទ្រង់ជ្រាបថានៅពេលដែលឧបគុតធេរៈបានត្រាស់ដឹងនៅសច្ចធម៌នឹងទូនមានមាននឹងបានព្រះអង្គបរិណិព្វានទៅជាង200ឆ្នាំបានមកជួបព្រះឧបគុតធេរៈនឹងបានទូនមានមាននឹងនៅពេលដែលស្ដេចមាននឹងបានជាពុទ្ធនាពេលអនាគតក៏នឹងត្រូវមានមេរាធិរាជផ្សេងមកជ្រៀតជ្រែកដោយអំណាចដែលមកចាញ់ព្រះអង្គនឹងវាតគ្នាអញ្ចឹងណានឹងមានអញ្ចឹងដែរណាគឺត្រូវមានបាបកម្មអញ្ចឹងណាបានខុសគ្នាឬដូចគ្នាឬអីអឺឧបោសថវាមានច្រើនយ៉ាងណាមានបកតិឧបោសថមានបដិជាករិយឧបោសថនិងបរិហារិយឧបោសថណាអឺចំពោះអពោសិតដែលខុសថ្ងៃឥឡូវនិយាយខ្ញុំតាម្ចាស់ទៀតសួរថាខុសពីការដែលព្រះអង្គកំណត់ណាថាតើអពោសិតនឹងយ៉ាងម៉េចក៏មានអានិសង្ឃបហៈប្រហែលគ្នាដែរក៏នឹងថាគេមិនហៅអពោសិតទេអាហ្នឹងឧទាហរណ៍ដូចជាបរិហារយៈប៉ុន្តែយើងហៅឲ្យស្ដាប់គ្នាបានក៏ហៅទៅមិនជាថាអីទេដូចជាញាតិញោមរសាសិល10ឬក៏សិល8ជានិច្ចកាលអីចឹងទៅយើងនាំគ្នាហៅថានឹងបដិហាតាមពិតមិនហៅអញ្ចឹងទេណាប៉ុន្តែយើងរសាទៅយើងអាចប្រើពាក្យថារសាសិក្ខាបទ8អញ្ចឹងទៅបដិហាគឺក្នុងវិន័យនឹងកំណត់តែក្នុងរដូវភ្លៀងនៅចុងរដូវភ្លៀងកន្លះខែឬក៏មួយខែឬក៏មួយវស្សា3ខែនឹងកំណត់កាលនៃរដូវវស្សានឹងហើយមូលហេតុអីបានជាព្រះអង្គកំណត់ពេលនឹងជារៀងរាល់ថ្ងៃថាម៉ោង7វស្សានៅរដូវនឹងយើងស្ទូងហើយអ្នកស្រែអ្នកស្រុកអីដែលរស់ស៊ីស្រែចម្ការនឹងគឺពេលនឹងគឺត្រូវស្ទូងហើយអស់ត្រូវទំនេរក៏ហោះនឹងទំនេរច្រើនបានព្រះអង្គបញ្ញត្តិវិន័យនឹងឲ្យរសាបរិហារយៈនឹងហៅថាបរិហារយៈឧបោសថណាហើយក្រៅពីនឹងក៏យើងតាមថ្ងៃតាមអីជាបកតិឧបោសថជាបដិជាករិយអញ្ចឹងទៅតែក្រៅពីក្នុងវស្សានឹងហើយយើងរសារាល់ថ្ងៃហៅថាបរិហារយៈដែរអានឹងមិនត្រឹមត្រូវទេតែប៉ុន្តែអានិសង្ឃមិនខុសគ្នាទេណាអានិសង្ឃនឹងក៏ប្រហាក់ប្រហែលគ្នាអញ្ចឹងដែរប៉ុន្តែมันអាចហៅថាជាអបោសតទេណាពោះអបោសតជាវិន័យដែលព្រះអង្គសម្ដែងឡើងដែរដែលយើងអាចថាអានិសង្ឃវាមិនខុសគ្នាមកអំពីទិសដៅរបស់វានឹងគឺដើម្បីសម្អាតផ្លូវចិត្តឧទាហរណ៍ថាយើងរក្សាមិនពិសាអាហារភោជនពេលរសៀលពេលល្ងាចខុសកាលនឹងទិសដៅរបស់វានឹងគឺដើម្បីកំណត់ដឹងនៅសេចក្តីទុកព្រោះអាហារដែរយើងជាធម្មតាយើងឃើញថាការដែលបានអាហារបរិភោគនឹងឯងយើងសប្បាយប៉ុន្តែការដែលរសារមិនបរិភោគមកពេលមកគ្រាខុសកាលអីចឹងទៅដើម្បីឲ្យយើងចេះសង្វេគចំពោះអាហារថាព្រោះតែអាហារនឹងដែលនាំឲ្យយើងមានសេចក្តីទុកច្រើនអាហាររេបរអាហារអាស្អីបរិយត្តិថាវេសនានោះ
គឺថាការស្វែងរកនៅអាហារហ្នឹងក៏ជាទុក្ខលំបាកណាកុំឲ្យយើងភ្លើតភ្លើនទៅក្នុងការបរិភោគដឹងតែឃ្លាននេះដឹងតែដាក់ទៅឆ្ងាញ់រហូតចឹងទៅដោយមិនឃើញទុក្ខទោសនៃការបរិភោគហ្នឹងវាជានាំហេតុឲ្យយើងរហូតដល់ទៅមានការធ្វើបាបអកុសលដោយសារតែអាហារនឹងឬថាម្យ៉ាងទៀតដើម្បីលះកាត់នៅរស័កតណ្តណ្ហាគឺតណ្ហាដែលជាប់ចំពាក់នៅក្នុងរស់ណែចេះរៀនលះបង់ចេះរៀនវាតែអញ្ចឹងថ្ងៃសិលក៏យើងវាអញ្ចឹងថ្ងៃអត់សិលវាអញ្ចឹងទៅក៏បានដូចគ្នាណែគោលដៅរបស់វានឹងអញ្ចឹងតែណែអានេះឧទាហរណ៍ដូចជាយើងជំរះស្មៅធម្មតាក្នុងសាលារៀនគឺមានថ្ងៃពលកម្មទេហើយណាថ្ងៃពលកម្មអញ្ចឹងគេរៀនមួយសប្តាហ៍ប្រហែលថ្ងៃបើស្រុកខ្មែរយើងចំណាំថាថ្ងៃពហុគេធ្វើពលកម្មបោសសម្អាតទីធ្លាអីចឹងទៅសួរថាចុះបើគេបោសខុសពីថ្ងៃហ្នឹងបានដែរឬទេថាបានដូចគ្នាពឹងក្រំថាគេមិនហៅថាថ្ងៃពលកម្មទេអាហ្នឹងឆ្លៀតពេលគេហៅថាឆ្លៀតពេលយល់ទេហ្នឹងហើយដូចទៅគ្នាអញ្ចឹងដែរតែណាมันជាខុសគ្នាទេប៉ិនគេមិនហៅថា holiday ទេអានឹងឬក៏មិនហៅថាថ្ងៃសម្រាប់ធ្វើពលកម្មទេណាហ្នឹងហើយហើយឆ្ងល់មិនទៀតអាចជប់ឆ្ងល់ហ្នឹងណាណាយើងតាំងចិត្តអបោសិតយើងតាំងចិត្តជាភាសាខ្មែរអញ្ចឹងតែម្ដងក៏បានមិនចាំបាច់ជាភាសាបាលីទេអាត្មាអញនឹងរក្សាសិក្ខាបទ8ដែលមានទំនងដូចជាអបោសិតរាល់ថ្ងៃអញ្ចឹងទៅថាអញ្ចឹងទៅណាហ្នឹងហើយពីព្រោះវាអត់មានក្នុងវិន័យអារហូតហ្នឹងណាវាអត់មានក្នុងបែបបទប៉ុន្តែកាលណាយើងរក្សារហូតទៅក៏ជាការរក្សាដើម្បីឲ្យអបោសិតយើងហ្នឹងកាន់តែមានកម្លាំងណាពីព្រោះសិលហ្នឹងវានៅលើចិត្តណានៅលើចេតនាចេតនាហੰភិក្ខវេសីលំវទាមិមនីវិខទាំងឡាយតថាគតហៅចេតនានឹងជាតួសិលវាមិនសំខាន់ណាស់ទៅលើការពោលវិចារទេសិលនោះណាបើទៀនអីវាអាស្រ័យទៅលើកាយនិងវិចារណាដោយថាយើងឲ្យហុចឲ្យទៅអានឹងបានយើងឲ្យទៅជាទៀនឬក៏យើងប្រាប់ថាយករបស់នេះទៅបើយើងហុចមិនដល់ប៉ុន្តែបើចំពោះសិលវិញអាចតាំងចិត្តទៅទេបានណាឧទាហរណ៍ដូចជាសត្វណាសត្វដេរិឆានខ្លះដូចជាព្រះអង្គកើតជាសត្វដំរីអីព្រះអង្គរសាអបោសុតដែលប៉ុន្តែដំរីមានចេះសោតបាណាតិបាតាទេអត់ទេគឺការតាំងចិត្តទេណាបើទោះជាយើងសោតក៏ដោយតែចិត្តអត់ទៅក៏សិលអត់ឡើងដែរណាប៉ុន្តែបើកាលណាយើងបានសោតផងព្រមទាំងចិត្តទៅផងអានឹងវានាំឲ្យចិត្តយើងនឹងកាន់តែដូតទៅរសិលនឹងទៅណាជាការអានេះដូចយើងទន្ទិញធัวអញ្ចឹងណាទន្ទិញធัวអ្នកខ្លះគេអត់ទាំងថាលឺទៅតែគេគិតមើលឲ្យគិតមើលឲ្យគិតក៏ចាំដែរមែនទេហើយអ្នកខ្លះទន្ទិញឲ្យទៅលឺទៅប៉ុនភ្នែកឲ្យដាលទៅនេះទៅនោះហ្នឹងហើយបោចបោចបោចប៉ុនអត់ចាំមកពីចិត្តអត់មូលនឹងរឿងសិលដូចគ្នាអញ្ចឹងដែរណាតែបើបានមាត់ទន្ទិញផងចិត្តនឹង concentrate ផងទៅផ្ដោតទៅលើអាពាក្យដែលពោលនឹងផងទៅវាឆាប់ចាំ
ណាសិលដូចគ្នាតែបើមិនចេញវាចាក៏ដោយចុះប៉ុន្តែចិត្តនឹងតាំងថានឹងរសាសិលនឹងសិលនឹងកើតពេលនឹងយល់ទេណាអើអើមានអីទៀតទេនៅសល់ប្រហែលជា10នាទីទៀតបានជាពលឺណាតើខ្ញុំប្រកាសណាខ្ញុំប្រកបតបរតកម្មខ្ញុំបណ្ដាទុំទូទុំចាស់ថាអ្នកដែលធ្វើទៀនធ្វើទៀនហើយហ្នឹងរយៈមួយហ្នឹងគឺថាធ្វើដោយចេតនាចិត្តគិតថាធ្វើដើម្បីអស់អស់មិនដឹងថាអស់អីទេគឺថាអស់ការស្មុគស្មាញអស់ភាពចំអៀតទាំងអល់ដែលអត់មានចង់បានឈ្មោះចង់បានអ្វីទេប៉ុន្តែអ្នកមួយទៀតធ្វើគឺថាដើម្បីឲ្យបានឈ្មោះគឺថាសុំឲ្យបានកត់ឈ្មោះឲ្យបានទីឈ្មោះចាទុកដូច្នោះតើអ្នកទាំងពីរអ្នកនឹងណាទៅបានដល់សុងជាណាទៅណាណែមួយធ្វើទៀនចង់បានឈ្មោះមួយទៀតចង់បានឈ្មោះអីទេណែអានឹងវាទល់តែមើលខាងក្នុងណាខាងក្នុងមនុស្សខ្លះនិយាយថាអើយកុំបញ្ចូលខ្ញុំខ្ញុំឈប់ចូលឈប់អីហ្នឹងប៉ុន្តែពិតថាអញ្ចឹងយកលុយទៅតែក៏មានដែរណាសំខាន់គឺក្នុងចិត្តយើងដឹងជាងការអ្នកខ្លះចង់បានឈ្មោះដែរអ្នកដែលចង់បានឈ្មោះហ្នឹងមិនប្រកាសថាអន់ទាំងអស់ទេអ្នកខ្លះចង់បានឈ្មោះគាត់ចង់ចេះទេចង់ថាអតិថិជនចូលរបងឬក៏ចូលគាត់អីចឹងទៅគាត់នឹងវាឧស្សាហ៍ភ្លេចកាលណាបានដាក់ឈ្មោះចឹងទៅគាត់ដើរចូលទៅឃើញទៅគាត់ជ្រះថ្លាម្ដងទៀតណាគាត់ដាក់នោះដាក់ដើម្បីអញ្ចឹងឯងមិនមែនដើម្បីបង្អួតអីទេហ្នឹងណាតែបើមានចិត្តមួយថាដាក់ទៅឲ្យគេឃើញអញទៅវាលយអាហ្នឹងវាអន់តិចឯងព្រោះយើងដូរឈ្មោះយោលុយប៉ុន្តែបើដូចថ្មថានឹងជួនកាលគាត់ខ្លួនឯងនឹងវាមិនចង់ជាប់ជាមួយឈ្មោះអីទេតែគិតដល់កូនចៅចំនួនក្រោយកាលណាកសាងទៅដាក់ឈ្មោះទៅចៅអញវាឃើញអញ្ចឹងទៅថាអូដូនអញហ្នឹងមកកសាងវត្តហ្នឹងដើម្បីថែរក្សាវត្តហ្នឹងតទៅទៀតធ្វើបុណ្យបន្តពីគាត់ទៀតបើគាត់គិតវែងឆ្ងាយអញ្ចឹងអាដាក់ឈ្មោះហ្នឹងក៏ល្អដែរយល់ទេអញ្ចឹងហ្នឹងហើយតែណាហើយហើយការមិនយកឈ្មោះហ្នឹងវាអាចល្អផងមិនល្អផងណាតែអ្នកខ្លះមិនប្រាថ្នាអីទេចេះតែឲ្យទៅប៉ុន្តែក៏អត់មានជឿកម្មផលអីដែរក៏មានដែរនៅគ្រាន់តែថាចេះជួយសង្គ្រោះចេះអីអីចឹងទៅប៉ុន្តែមិនបានជឿថាបុណ្យហ្នឹងវាមានក៏មានដែរណាអញ្ចឹងសំខាន់សរុបមកគឺនៅលើយើងខ្លួនឯងថាតើចិត្តយើងហ្នឹងធ្វើហ្នឹងវាមានសភាពជ្រះថ្លាយ៉ាងណាណាបើកាលណាយើងអ្នកខ្លះមិនចង់បានឈ្មោះមែនប៉ុន្តែឃើញទោសទៅដល់សេចក្តីកំណាញ់ណាធ្វើនឹងដើម្បីលះស្ការជាប់ចម្ពាក់អាហ្នឹងក៏ល្អឃើញទេល្អខ្លាំងចឹងទៅហើយយ៉ាងទៀតឲ្យដែរប៉ុន្តែឲ្យដើម្បីបង្រៀនអ្នកដល់អ្នកដតីអាហ្នឹងក៏ល្អទៀតណែអញ្ចឹងនៅក្នុងមនុស្សអ្នកឲ្យនឹងយ៉ាងណាពិតប្រកបថាអ្នកណាល្អជាងនឹងវាអត់អាចថាបានទេណាមិនអាចថាបានថាអ្នកណាល្អជាងទេវាអាស្រ័យទៅលើអ្នកដាក់នឹងតែដាក់ដើម្បីអីទេសំបីតែ
ព្រះអង្គសំដែងធួននឹងក៏ព្រះអង្គត្រូវឲ្យគេដឹងថាធួននឹងព្រះអង្គអ្នកសំដែងអញ្ចឹងបើយើងស្ដាប់ទៅថាហាក់បីដូចជាព្រះអង្គចង់បានឈ្មោះប៉ុន្តែអត់ទេការដែលព្រះអង្គឲ្យដឹងបញ្ជាក់ថាធួននឹងតថាគតសំដែងនឹងគឺដើម្បីឲ្យគេទុកចិត្តថាធួននឹងពិតអញ្ចឹងណាដូចជាអ្នកដែលគេសិក្សាបានខ្ពង់ខ្ពស់ទៅគេចង់ឲ្យច្បាប់មួយដល់ល្អនឹងពេលគេសរសេរគេដាក់ថាសរសេរដោយបណ្ឌិតនេះបណ្ឌិតនោះអានឹងជឿថាដាក់នឹងក្នុងគោលបំណងថាឲ្យគេទុកចិត្តណាបើមិនដាក់អញ្ចឹងទេគេគិតថាមិនដឹងថាណានានិសេគេអត់ទុកចិត្តណាអញ្ចឹងអាលក្ខណៈដាក់ឈ្មោះនឹងមិនដាក់ឈ្មោះនេះអានឹងយើងវិនិច្ឆ័យថាណាល្អជាងមិនបានទេវិនិច្ឆ័យពីក្រៅគឺអាស្រ័យទៅលើអ្នកធ្វើនឹងតែបើលក្ខណៈអញ្ចឹងបើថាគេមិនបានប្រកាសឈ្មោះខੰងអានឹងអន់ណាហ្នឹងណាអញ្ចឹងណាណាគឺអាស្រ័យទៅលើយើងម្នាក់ជាអ្នកស្វែងយល់ដោយខ្លួនឯងណាតែបើនិយាយពីចាគានុសតិវិញទៀនដែលចូលទៅដល់ចាគានុសតិឲ្យហើយនៅពេលដែលយើងរលឹកការឲ្យនឹងរលឹកថាធ្លាប់ឲ្យទៀននេះទៀននោះពិចារណាទៅក៏ឃើញដល់សេចក្តីបរិសុទ្ធនៃទៀនថាអាត្មាអញបានឲ្យទៀននេះគឺដើម្បីសេចក្តីបរិសុទ្ធនៃចិត្តដើម្បីអនុគ្រោះអ្នកដតីពិតមិនដើម្បីដូរយកឈ្មោះមិនដើម្បីដូរយកកិត្តិយសមិនដើម្បីការតបស្នងអ្វីទាំងអស់ឃើញទៅដល់សេចក្តីបរិសុទ្ធនៃការឲ្យទានខ្លួនឯងចឹងធ្វើឲ្យចិត្តខ្លួនឯងនឹងស្ងប់រហូតទៅដល់ឧបចារសមាធិបានណាប៉ុន្តែបើសិនជាពិចារណាទៅឲ្យទាននឹងឃើញទៅកុំតកត់សរសើរអញកុំអីអញធ្វើនឹងការនឹងឯងដល់តែអញ្ចឹងទៅវាចិត្តនឹងវាអត់ទៅជ្រះខ្លះក្នុងទានទេវាទៅជាប់ជំពាក់ក្នុងឈ្មោះដល់តែអញ្ចឹងទៅឧបចារសមាធិកើតឡើងអត់បានព្រោះវាមានលោភៈយល់ទេចឹងណាសំបីតថាទានដែលយើងការធ្វើការនោះគេទៀមទាយកឈ្មោះយើងយកទៅដាក់ឬក៏យើងដាក់ឈ្មោះមែនដាក់ឈ្មោះហ្នឹងគឺគ្រាន់តែដើម្បីឲ្យកូនចៅមើលតែប៉ុណ្ណោះទេតែថាខ្លួនអញផ្ទាល់ហ្នឹងមិនមែនចង់យកឈ្មោះទៅណាទេនៅតែជ្រះថ្លាអញ្ចឹងណាអញ្ចឹងវាមានបានពីរនៃផងម្យ៉ាងធ្វើខ្លួនឯងផងម្យ៉ាងទៀតធ្វើឲ្យចំនួនក្រោយជ្រះថ្លាដោយសារឈ្មោះរបស់យើងតែណាសូមអនុមោទនីណានៅសល់បាយ4នាទីទៀតមានឯងណាដូចជាជនជាតិដតីជនជាតិដតីដែលគេកាន់សាសនាផ្សេងពីពុទ្ធសាសនារបស់យើងចឹងតែគេធ្វើទៀនដែរតែគេមិនបានគិតថាធ្វើនឹងគឺថាធ្វើដើម្បីឲ្យកើតសង្វេគចិត្តដើម្បីលះបង់កិលេសដូចអ្នកកាន់ពុទ្ធសាសនាយើងគាត់គេធ្វើគិតថាដើម្បីជួយគ្នាអញ្ចឹងដើម្បីជួយគ្នាហើយដូចពួកពុទ្ធបរិស័ទយើងក៏មានដែរពេលការហៅគ្នាដើម្បីយកចំណងដៃហើយពេលជប់លៀងពេលធ្វើបុណ្យកំដៅខ្លួនអញ្ចឹងតើទៀនប្រភេទនេះចាត់ចូលជាទៀនបែបណាដែរទៀននៅក្នុងដូចអង់គ្លេសហៅ donation ហ្នឹងណាអំណោយគ្រោះថ្នាក់ធម្មជាតិអីអីហ្នឹងក៏ជាបុណ្យកុសលដែលពិតប្រាកដដែរក្រាន់ថាគាត់មិនបានលើដំណឹងនៃពុទ្ធពធប្រសងអីមែនប៉ុន្តែមនុស្សហ្នឹងមានពូជសទ្ធាណាការបរិច្ចាគដែរអ្នកហ្នឹងនៅទៅបានបុណ្យកុសលអាចទៅកាន់ស្ថានសួគ៌អាចទៅកើតនៅក្នុងតកូលស្រុកស្ដំឧទាហរណ៍ដូចជាសម័យខ្លះអត់មានពុទ្ធទេប៉ុន្តែមានអ្នកឲ្យទានឃើញទេអ្នកឲ្យទានប្រវត្តិឲ្យទានប
ហើយគាត់នៅតែកើតជាអ្នកមានអញ្ចឹងនៅតែកើតនៅក្នុងតកោខ្ពងខ្ពស់អញ្ចឹងហើយដូចជាគាត់ដែលមិនបានឲ្យដើម្បីថាលះកំណាញ់លះអីយ៉ាងម៉េចមិនដឹងប៉ុន្តែចិត្តគាត់អណិតនឹងជួនកាលមកពីគាត់អត់បានដឹងថាពុទ្ធសាសនានឹងយ៉ាងម៉េចណារឿងហ្នឹងអញ្ចឹងទេដូចពុទ្ធសាសនាមិនមែនចេះតែមានចនិច្ចកាលទេប៉ុន្តែអ្នកធ្វើបុណ្យនៅតែមានអញ្ចឹងណាដោយពុទ្ធកសាងឲ្យបានជាពុទ្ធនឹងគឺកសាងតាំងពីមិនទាន់មានធัวនឹងមកណាជួនកាលកើតនៅក្នុងតកូលដែលជាមជ្ឈាទិដ្ឋិប៉ុន្តែព្រះអង្គឲ្យទានចេះជួយសង្គ្រោះឬក៏អាចចេញទៅបួសដោយមិនទាន់មានពុទ្ធសាសនាណានឹងនៅក្នុងលក្ខណៈគោរពព្រំគោរពអីចឹងមែនប៉ុន្តែអាចិតបរិច្ចាគនឹងវានៅតែជាបុណ្យចឹងណាមានសត្វនឹងមកជាអារម្មណ៍នឹងតែប៉ុនដែរគ្រាន់ថាប៉ុននឹងវាចេញពីសង្សារវត្តនេះវាមិនរួចវាត្រូវទៅសោយសុខក្នុងសុគតិវាត្រូវទៅសោយសុខក្នុងទេវតាវាត្រូវទៅសោយសុខជាមនុស្សអ្នកមានអញ្ចឹងទៅតែថាឲ្យវាបានឧបនិស្ស័យឆាប់ចេញរួចពីទុកឲ្យដល់ទៅពេលនោះវាមិនងាយបានតែប៉ុណ្្នឹងឯងអញ្ចឹងណានឹងអ្នកដែលគេឲ្យទានធំធំដែលមិនគិតពីរឿងប៉ុនបាបអីនោះណាក៏នាំឲ្យបានសម្បត្តិសុខសួរដែរតែថាវាក្រានតែឆ្ងាយពីព្រះនិព្វានប៉ុណ្្នឹងឯងណាហើយចំពោះការដែលហៅគ្នាការអីអីហ្នឹងអានឹងបើយើងសង្គ្រោះគ្នាជាការជួយគ្នាក៏វាបានបន់ទៅតាមនឹងព្រោះក្រានថាបន់ហ្នឹងវាមិនខ្លាំងណាបន់វាក្រានថាយើងជាការយកដៃគ្នាសាមគ្គីគ្នាអីចឹងទៅជាសុជីវធម៌ណាពួកទៅចងគេណាកាលណាគិតថាកាលគេមកស៊ីកាអញគេចង100ព្រោះឯងដាក់ដល់100វិញដាក់ដល់50គេនិយាយដើមអញ្ចឹងវាទៅនឹងវាមិនសូវដោយសធាទេអានេះវាជាការសងគ្នាណាប៉ុន្តែយ៉ាងណាក៏ជាមនុស្សចេះគិតដែរណាហ្នឹងណាគេប៉ុន្តែការថាប៉ុននឹងវាមិនសម្បូរណាណាប៉ុននឹងខ្លាចគេថាណាវាមិនកើតពីសធាពិតប្រាកដប៉ុន្តែក៏នៅតែជាប៉ុនអញ្ចឹងព្រោះជាចិត្តអើពើណាបើយើងមិនគិតសោះអានឹងក៏យើងពិបាកធ្វើមនុស្សល្អដែរតែក្នុងសង្គមក្នុងគុំរស់នៅវាត្រូវមានវប្បធម៌វាត្រូវមានប្រពៃណីដែលដឹកនាំធ្វើឲ្យមនុស្សល្អបានតែថាវាមិនមែនជាវិធីចិញ្ចាក់ទុកទេអានឹងនោះណាវាគ្រាន់តែជាវិធីចងមិត្តណាហើយកាលណាមានមិត្តក្រោយមកបើអាចយើងយល់ធោអាអីមិត្តនោះគេយល់ធោអាអីក្រោយពីការទៅគឺយើងទៅវត្តទៅអីចឹងទៅអ្នកខ្លះស្គាល់គ្នាអង្ការកូននឹងឯងណាវាមិនមែនថារឿងហ្នឹងវាអត់ប្រយោជន៍សោះទេដូចជានាងកុលតិដាអញ្ចឹងអាចទៅដឹកនាំប្តីទៅការប្តីនោះមជ្ឈាទិដ្ឋិហើយដល់ប្រពន្ធជាសមាទិដ្ឋិដល់ទៅការហើយដោយសារប្រពន្ធនឹងធ្វើឲ្យប្តីនឹងជ្រះថ្លានៅពេលក្រោយរឿងអ្វីៗវាជាប់ទៅជាឧបនិស្ស័យវាមិនអាចបខំមកជំហានដោយដល់ត្រូវតែម្ដងទេហ្នឹងអញ្ចឹងប៉ុណ្្នឹងចុះទាំងសូមអនុមោទនីណាI'm not going to do that.
ជាបឋម